កៃនាំមកជូនទស្សនាដោយបាទ The Pinto ទៅកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបាននេះអ៊ំស្រីចង់មានន័យថាគឺចង់បានន័យថាបើសិនជាក្មួយមិននៅភ្នំពេញទេអញ្ចឹងវានឹងពិបាកដល់កូនឌីពីព្រោះថាគេត្រូវឡើងចុះទៅសៀមរាបប៉ុន្មានហើយអូនគួរតែផ្លាស់មកនៅភ្នំពេញមកណាពីព្រោះថាអូននៅឆ្ងាយគឺបងមិនអាចឡើងចុះជាញឹកញាប់បានទេតែខ្ញុំអត់ដាច់ចិត្តពីការងាររបស់ខ្ញុំសោះថ្មីត្បិតតែវាបានកម្រៃមិនបានច្រើនតែខ្ញុំគិតថាវាធ្វើឲ្យខ្ញុំសប្បាយចិត្តតែបានហើយវ៉ាន់ឌីប៉ាន់ឌីកូនចេះចង់បានអ្វីដែលកូនពេញចិត្តចំណែកក្មួយស្រីវិញក៏ចង់បានអ្វីដែលនាងពេញចិត្តដែរមែនហើយមនុស្សយើងណាត្រូវតែចេះការពាររបស់របរដែលខ្លួនឯងស្រឡាញ់ណាកូនបានចឹងមិនអីទេណាអូនស្នាក់នៅសៀមរាបសិនក៏បានដែរចាំពេលក្រោយចាំសម្រាប់ចិត្តម្ដងទៀតមិនអីទេណាចេះមេញប្រសាតឹងយេនាងនេះហេតុអីកូននិយាយលឺៗម៉េចអើយសំតោះអ្នកមីងមកពីខ្ញុំស្អាកកពេកហ្នឹងណាអើមិនអីទេក្មួយញ៉ាំទឹកទៅក្មួយញ៉ាំទឹកសិនទៅក្មួយចាអរគុណញ៉ាំទឹកសិនទៅចាហើយទេខ្ញុំគ្រាន់តែជួយគេទេសមមិត្តអើយកុំធ្វើបាបខ្ញុំអីខ្ញុំសូមបងកុំធ្វើបាបខ្ញុំអើយកុំធ្វើបាបខ្ញុំអីណាមិត្តឯងកំពុងតែជួយអ្នកក្បត់ហើយគឺអាណិតគ្នាឈឺពោះកើតកូននឹងណានាងគឺជាសិទ្ធិបញ្ញវន្តអត់ទេសមមិត្តទៅកុំធ្វើបាបខ្ញុំអីថាមកកុំធ្វើបាបខ្ញុំឆាប់ទៅខ្ញុំអត់ដឹងអីទេខ្ញុំមិនដឹងអីទេគឺបងបានឃើញផ្ទាល់នៅភ្នែកគឺភាគរយនៃការរស់គឺមានតិចបំផុតហើយណាអូនទេខ្ញុំមិនជឿទេខ្ញុំមិនជឿទេនាងប្រកាសចានលើរស់រូបភាពនេះនៅជាប់កែភ្នែកខ្ញុំនៅឡើយខ្ញុំមិនជឿទេណាបងនាងបងនិយាយកុហកខ្ញុំមែនទេបងអត់បាននិយាយកុហកអូនទេតែបើសិនជាអូនចារីនៅរស់បងក៏សូមបន់សូមឲ្យទេវតាជួយឲ្យអូនចារីបានវិលមកជួបប្តីហើយនៅកូនវិញនៅក្នុងពេលនេះ
សូមទេវតាជួយនេះនេះបងនេះបងកូនខ្ញុំកូនខ្ញុំទៅរស់មែនទេណាបងគេគឺជាបណ្ឌិត